បាទខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាតារាចម្រៀងស៊ូវីចិតឡើងសេរីរថយន្តខ្លាញ់គូនិងផ្ដាំទៅមនុស្សមួយចំនួនឲ្យបញ្ឈប់ការមើងងីមនុស្សសម្បកក្រាស់មានការចូលរួមត្រីអនិងជូនពរពីសំណាក់មិត្តភក្តិ ក៏ដូចជាแฟนๆជាច្រើនក្រោយពីបានឃើញតារាចម្រៀងប្រចាំផលិតកម្មផងមាសលោកស៊ូវីចិតបានបង្ហាញសមាជិកថ្មីជារថយន្តទំនើបខ្លាញ់គូម៉ាក់អឹមជេជាមួយនឹងការបង្ហាញសមាជិកថ្មីចាស់មួយគ្រឿងនេះតារាចម្រៀងសម្បល់ស្រ្អែមរូបនេះបានបោះសម្ដីចុងក្រោយទៅមនុស្សមួយចំនួនតូច ឲ្យបញ្ឈប់ការមើលងាយពីសម្បកក្រាំក្រោយពីខ្លាយជាម្ចាស់ពានពីដបេះរដូវកាលទី1សុវិចិតកាន់តែទទួលបានការគ្រប់គ្រងនិងស្រឡាញ់ពីសំណាក់មហាជនត្រឹមរយៈពេល3ឆ្នាំនៅក្នុងអាជីពសិល្បៈតារាចម្រៀងដែលមានដើមកំណើតមកពីខេត្តពោធិ៍សាត់រូបនេះមានភាពជោគជ័យគួរឲ្យចាប់អារម្មណ៍ កន្លងមកតារាចម្រៀងប្រចាំផលិតកម្មហងមានរូបនេះត្រូវបានហាជុនមួយចំនួនលើកឡើងថាលោកពំសើមានភាពហឺហាទាំងការស្លៀកពាក់និងរថយន្តខុសពីតារាដទៃប៉ុន្តែយ៉ាងណានៅក្នុងថ្ងៃទី3នេះជាថ្ងៃលៀបថ្ងៃជ័យតារាចម្រៀងស៊ូវីចិតបានបង្ហាញសមាជិកថ្មី ជារថយន្តខ្លាញ់គូថ្មីសម្លាងម៉ាក់អឹមជេដែលមានតម្លៃគួរសមជាមួយការបង្ហាញសមាជិកថ្មីលោកស៊ូវីចិតបាននិយាយថាមូលហេតុលោកទិញរថយន្តនេះឡើងដោយសារលោកចង់គាប់ចិត្តខ្លួនឯងដែលបានខិតខំកន្លងមកហើយក៏តម្រូវទៅតាមចិត្តแฟนៗដែលចង់ឲ្យលោកជិះរថយន្តទំនើប ជាចុងក្រោយតារាចម្រៀងស៊ូវីចិតក៏បានផ្ដាំទៅឲ្យមនុស្សមួយចំនួនតូចដែលចូលចិត្តមើលងាយគេតាមរយៈសម្ភារៈសម្បកក្រៅគូតែបញ្ឈប់ការធ្វើរឿងទាំងនេះអ្នកគ្រប់គ្រងជាច្រើនបានបង្ហាញការរីករាយចំពោះការឡើងសេរីរថយន្តខ្លាញ់គូរបស់តារាចម្រៀងស៊ូវីចិតស្របពេលលោកបានប្រាប់ថា គ្រាន់តែទិញរថយន្តនេះភ្លាមលោកក៏បានជួបរឿងល្អៗដោយត្រូវគេអញ្ជើញទៅច្រៀងនៅតាមបណ្ដាខេត្តភ្លាមៗមុននឹងមានភាពជោគជ័យដោយសពថ្ងៃនេះសុវិចិតក៏ធ្លាប់ជាសន្តិសុខយាមនៅក្នុងផ្ទះសំណាក់មួយតែក្រោយពីបានខ្លាចជាម្ចាស់ពានៅក្នុងកម្មវិធីប្រឡងចម្រៀងបិទបាយ លោកក៏បានផ្លាស់ប្ដូរវាសនាខ្លាចជាតារាចម្រៀងអាជីពនៅក្នុងផលិតកម្មហងមាសបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា